Channel YouTube Admin Standard Facebook page Admin Standard Admin Standard យើង ខ្ញុំ មាន ជា អត្ថបទ ព័ត៌មាន ថ្មី ក្តៅ ក្តៅ ដែល តាក់ទង ទៅនឹង ថៃ ប្រយ័ត្ន ខ្លាំង បន្ទាប់ ពី ស្ត្រី ចិន ម្នាក់ ស្លាប់ ដោយ សារ ជំងឺ ផ្តាសាយ បាសែង ស្របពេល ដែល មនុស្ស គ្រប់ គ្នា កំពុង តែ ភ័យ ខ្លាច អំពី ជំងឺ COVID-19 និង វីរុស បំផ្លាញ ខ្លួន ថ្មី ប្រភេទ Omicron នាយកដ្ឋាន អភិវឌ្ឍ បសុសត្វ Kompong the mean car prong prayak poor but topies of trim and net man slap the satai to move but aside but say, Carl P. Kaimon. So try to make man slap the canon protection, the satch of move but aside but say, by egg fry, by un a zig. High crumb, Montrey, the canon protect high, compong by pure gym. ធ្វើឲ្យប្រកាសថាមេរោគនេះមិនឆ្លងព្រំដែនចូលមកក្នុងប្រទេសថៃនោះទេពេញមួយឆ្នាំនេះជំងឺគ្រុនផ្ដាសាយបាក់សៃកំពុងកើនឡើងយ៉ាងបាទកំហុកគណៈអង្គការសុខភាពពិភពលោកបាទសុខភាពសត្វពិភពលោកបាននិយាយថាមនុស្សចំនួន 61នាក់បានឆ្លងជំងឺនៅឆ្នាំនេះនៅក្នុងខេត្តបាទស៊ីឈាន់ របស់ប្រទេសចិនស្ត្រីអាយុ56ឆ្នាំម្នាក់បានឆ្លងមេរោគនេះហើយស្លាប់កាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021ថ្មីបើបច្ចុប្បន្នប្រទេសថៃមានសវត្ថភាពពីមេរោគនេះក៏ដោយប៉ុន្តែនាយកដ្ឋានបសុសត្វកំពុងរត់បន្តឹងការនាំចូលនិងនាំចេញសត្វពីប្រទេសណាមួយដែលមានការឆ្លងជំងឺផ្ដាសាយបាក់សៃដើម្បីការពារកុំឲ្យមានករណីឆ្លងនៅក្នុងប្រទេសថៃ អគ្គនាយកនៃអគ្គនាយកដ្ឋានបានរាយការណ៍ថាមិនមានករណីលើមនុស្សឬសត្វណាមួយនៅក្នុងប្រទេសថៃទេយ៉ាងណាក៏ដោយក្រមមន្ត្រីត្រូវបានព្រមានឲ្យចាត់វិធានការបង្ការនិងតាមដានការចិញ្ចឹមសត្វរបស់ខ្លួនជាពិសេសតាមបណ្ដាខេត្តនិងតាមបណ្ដោយព្រំដែនអន្តរជាតិនាយកដ្ឋានក៏ស្នើឲ្យប្រជាពលរដ្ឋរក្សាការប្រុងប្រយ័ត្នផងដែរជាពិសេស លើសត្វទាំងអស់ដំណឹងសុខភាពរបស់ពួកគេដើម្បីរកមើលជំងឺផ្ដាសាយបាក់សៃដែលអាចកើតមានអគ្គនាយកដ្ឋានបានស្នើឲ្យអ្នកដែលសម្គាល់ឃើញរោគសញ្ញាមិនប្រក្រតីណាមួយនៅលើសត្វរបស់ពួកគេឬការស្លាប់ខុសពីធម្មតាត្រូវតាក់ទងទៅអាជ្ញាធរជាបន្ទាន់ដើម្បីឲ្យពួកគេផ្ដល់ជំនួយភ្លាមៗប្រពៃថៃហ្គើអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទ កូវីដ19តន្តទៅអូមីក្រុងមកបន្ទាប់មកមានអូមីក្រុងឡាញ់ណែអូមីក្រុងឡាញ់ហ្នឹងបំលែងចេញពីអូមីក្រុងទៀតហើយឥឡូវនេះមកជំងឺផ្ដាសាយបាក់សៃបាទអេហ្វ5អិនហ្សិចមានន័យថាកំពុងតែបាទធ្វើឲ្យពិភពលោកមានក្តីព្រួយបារម្ភហើយកើតនៅប្រទេសចិនមុនគេទៅទៀតបាទចិនទៀតអញ្ចឹងតើតើទៅនឹងអត្ថបទព័ត៌មានប្រិមត្តកមានតែប៉ុណ្្នឹងដែរជាចុងក្រោយអដ្មីនស្តង់ដាសូមជម្រាបលា